កំកាត់អីបានជប់អីមួយអត់គេខ្លាចទឹកដុំចលាក់អូចង់ដុំចលាក់ខូចអស់ទុកឲ្យចំនួនក្មេងចំនួនក្រោយមើលអូប៉ុន្តែមិនក៏ផ្លូវនេះទឹកអស់បងហាមនេះនេះផ្លូវគេឆ្លងទៅណាហ្នឹងផ្លូវនឹងឆ្លងទៅណាឆ្លងយូរលងសឹកអានេះអស់លងសឹកមែនណាឆ្លងព្រៃហ្នឹងហើយទៅភូមិអូចាចូលមកតាមហ្នឹងហ៎ផ្លូវមួយទៀតផ្លូវមួយទៀតកោះឲ្យដឹងប្រាប់មែនទេណាមែនលួចឆ្លងតាមឯហ៎ហ៎មែនដែរឆ្លងតាមហ្នឹងអត់ទេមែនទេណាអត់បើបាញ់ខ្ញុំឆ្លងខ្ញុំឡាយតាមឈើអូឆ្លងតាមដើមឈើវិញនេះអេបកាយមែនកាច់ជូនស្វាតាមវានេះណាអើយដល់កាត់ទៅហ្វូននេះមើលអង្គរៈកាពីខ្ញុំឆ្វេងស្ដាំណាអង្គរៈកត់នេះនិយាយប្រាច់អើយតែនិយាយប្រាប់មែនទេអត់ទេអូអានោះទៅអីធ្លាប់ទៅហើយដើរចូលទៅខាងទីកន្លែងបងធំអីចដើរវាឡើងអីរួចមានខ្យងសាំងអីកន្លែងកន្លែងដំរីនោះថតមើលយូរទៅដូចសម្ដេចតាមែនអត់បាទអីនេះនេះកន្លែងអីនេះខាងមុខនេះនេះកន្លែងតាចឹងចឹងបាក់បែកទៅមកដាក់លោកតាខ្មែរមកបន្តបាទនេះសោកលក់ដឹងករាទៅណាមកអីគេអាពួកចុះនោះតាមអាយើងដើរទៅលេងបានអត់អីអូត្នេះតិចស្រួលនេះដល់ទៅបាទណាខំប៉ះស្វាចាំមកតិចតិចឡោះស្លាប់ហ៎យ៉ាចាហូរទៅក្រោមហូរទៅក្រោមប្រវត្តិដងនេះមិនប្រវត្តិនេះមើលអង្គខែប្រមាណហើយខែ5ហើយយើងស្អីទៅទៀតអត់ឃើញឲ្យទឹកនឹងផុសទៅបាទមកទៅមកអូននេះមើលធ្វើខ្សាច់ស្រងមកវិញចិនទៅផុសចុះអសអសនោះអីគេអូនខ្សាច់ហ៎អីខ្សាច់អសនោះបាទហើយមិនបានដាក់អញ្ចឹងមិនចេញមកខ្លួនណាមែនឯងយកទៅដាក់នេះអីមែនទេជីងគឺមិនមែនទេចាំដល់ហើយខ្លាចយកទៅដាក់ណាអត់ទេសូលីសាលីសាអានឹងស្អីគេសោះលីសាអីគេសោះហ្នឹងមើលគំដែងសាច់មែនយកឲ្យប៉ះសាច់ទៅណាទៅសោះអញ្ចឹងគេផុសមកដល់ទឹកនេះ4 5ដងរដូវណាខ្លះអីមួយឆ្នាំធំមកខែមួយឆ្នាំធំម្ដងអូខែឆ្នាំខែផែអីខែ5រិញខែ5រិញខែ9ផុសខែ5រិញខែ5រិញបាទតែអានេះវារិញក្តៅណាស់ទឹកនេះតិចតិចតិចទេនៅផ្ទៃនៅមួយទៀតក្តៅណាស់អាពុកទីឆៃដងមួយទៀតនៅខាងជិតអង្គធំនេះទេទេលោកគេ1 2 3 100មើលទៅវាគូយល់ឲ្យស្អាតនេះធម្មជាតិនេះអូខេអូស៊ីទៅវាទៅទៀតទៅដល់ទៅទីកន្លែងការធម្មជាតិម
ឯងទៅបាក់ចាំដើមមកវិញទៅដល់តាមខាងវិញអូជួយខ្ញុំជួយតាមខាងនោះហ៎បាក់ខ្ញុំកំឡុងឯងឡានមើលចឹងឯងអូទៅខាងស៊ូតវ៉ាមើលអង្គរៈមិនក៏ស្កលផ្លូវអស់ហើយលើកធម្មជាតិចាអីThe hiking trail. Natural, what makes sense? អរិយរលប់ទេបុកឲ្យវាបន្តទឹកវានឹងជលក់ខោអាសើនោះលេងវាដើមកដលនេះចាក់អានេះអត់មែនបាទនេះសៅរីអូដើមនេះខ្ញុំឃើញតែផ្លែដើមផ្លែ1888តាំងជំនាន់ណាមកអូផ្លែនឹងវាទៅនៅលើដើមនេះអូព្រះសអໄວយ៉ាងទៀតនេះគួយឆ្លងហ៎អូបាក់លៀមនេះគួយឆ្លងនេះវាទៅទៀតមកនេះមនុស្សធម្មជាតិម្ដងចេះឆ្ងាញ់ណាផ្អែមឆ្ងាញ់ណាអានេះអារិចរិចនេះឆ្ងាញ់ល្អផ្អែមនេះម្ដងទៀតម្ដងហ่ะទូយអូនោះទៅមិនណាជកាមលើនេះម្ដងហ่ะនេះជកាមលើជកាមលើខ្លោមលើបាទចាក់ឲ្យចូលហើយយកយកអីបានថតតើគេរាក់នោះដើរដើរថតតទៅទីទីអត់ដាក់ក្នុងខ្សែនេះអត់ដើរដើរទៅថ្ងៃថ្ងៃធ្វើនេះអើយអើយថតអញឡើងទៅថតហើយបាទបានទៅដល់ធ្វើមើលទៅគឺគឺឡាក់ហើយឲ្យទីចោលខ្សែក្នុងបរិវេណហ្នឹងក៏ឲ្យលេងហ្នឹងណាអឺប្រូជុំស្មោលបានលោកអស់ណាស់យើខ្ញុំមុំមួយដៃស្អីដៃស្អីទៅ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 អានេះផ្សារកលេងជុំមកបានមួយទៀតហើយហាមយកទៀតអត់ណាយ៉ាខ្ញុំនាំអ្នកអីអទេសចោលដល់លេងឈើឈើតាមនេះឲ្យឈើចូលហើយចូលចូលហើយចូលរះបាទទៅលោកទៅឃើញហើយហើយហៅគាត់ថាស្វានៅលីនតាមឲ្យឲ្យហានតិចតិចឈើលាក់វិញលឹងស្វានគេហានចុះហានចូលលាក់ទៅអូប្រាយបាទតោរ៉ាម៉ៅហើយណាម៉ាមីហើយចាប់អូអូឡាឡាមកពីពេញកាន់តែថោងទៅអងដំឡៃធ្វើឲ្យកលែងព្រឹងខំខំរត់បាទអត់ទេគាត់ទៅណូណូអត់ទេអត់ទេទៀមលេខទឹកមួយជិបបានមួយនេះអូយខ្ញុំខ្ញុំខាងនេះដល់ចោះយ៉ាងនេះណាអានេះបងយីបងយីបា
Dạ. Bạn thế vô đông á. Đông cháy. Ờ đông cho mùi. Đông mùi. Vô về luôn đông. Dạ. มาหอบมาหอบมาให้ Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.